ើយតែគួយអូកែងមកគ្នាអូក្លាក៏រងការអូអត់ពេញដាំបងយោយមិនគ្រូលើយបាទមិនបាទដោតដាំដោតដាំបាទពេញដាំនេះបាទពេញដាំអើបងប្អូនដល់ហើយគូនេះទាំងហាគុណខ្មែរឡៅចន្ទ្រាបាទនឹងដៃគូចាស់មនុស្សសិល្បៈម្នាក់នេះហើយចង់ជួបព្រមតាខ្លាំងជាងគេបាទបន្តពីវាយមនុស្សសិល្បៈត្រឡប់នេះកណ្ដាលតែក្បាត់នៅក្នុងឋាននេះទូទៅហងមាសបាទប្រកញ្ញាញ់នេះទាំងហាគុណខ្មែរអើបៃតឹងលើដងវៀនបងប្អូនរងវើតាបងប្អូនប្រិមិត្តឡាចាំទី1ទូតាការប្រកួតអន្តរជាតិដល់ក្លាក៏រងការអូអត់ពេញដាំបងយោយមិនស្រួលហើយអើមិនស្រួលហើយឡាចន្ទ្រាអើបងប្អូនគេថាគាត់នឹងវាយឲ្យឡាចន្ទ្រាគ្រប់ទឹក1រំទាក់ជើងដល់ព្រលឹងអូដែរចូលដល់មុខតាសាទាត់មកចាំពីក្លាក៏រងរងលោដែរចន្ទ្រាលោអប់ជុំមើលណាទៅណាទៅវាយបីទឹកស្នាមខ្សែក៏បានអីយ៉ូមិនធម្មតាទេលោកអាមិនធម្មតាទេរត់ឆ្វេងតែចន្ទ្រាស្ងំស្ងំកិនបងតាសាឡាចន្ទ្រាអូចាំពីក្លាក៏ក៏រងបានឡាចន្ទ្រាឆ្វេងចាំពីរងលោមែនទេអូតាំងភូមិតាកន្លែងមួយទៅបងគូនេះមើលកុំពេញទេតោះដល់ជូតបាទវិញមីក្លែងអរងចន្ទ្រាមួយមួយវិញដាក់វិញដាក់បាទចូលអោបឲ្យឈប់ក្លែងចន្ទ្រាអាតោះឡើងចន្ទ្រាជីអាវាជាប់អាបងរងកាយអាមានរឿងតាមដានណាចូលច្រាមមីក្លែងអរងលោមែនទេវិញមីក្លែងចន្ទ្រាក្រាប់ដៃឆ្វេងពីក្លែងអរងវិញដាក់មីក្លែងអរងអាអោបជាប់ហើយអាយ៉ាសិល្បៈម្ដងហើយអាយ៉ូអូហ៎អត់តចូលឯងមីក្លាក៏រងអើបូតាសាវិញដាំអូឡោមែនទេវិញដាំមីក្លាក៏រងអើវិញដាំមីក្លាក៏រងឡាយចន្ទ្រាបានមួយមួយវិញអូចាំមីក្លាក៏រងអើយ៉ាត់បវ៉ាបោះឡាយចន្ទ្រាវិញឡាយចន្ទ្រាដាក់ចូលខាងហើយរត់វិញអើខាងហើយអើបាទដោតដាំដោតដាំអត់វិញតាមពីបាទអត់វិញតាមអូយអោអោអោអូចូលកែណាស់ទៀតអើកែតិចតិចជួយយកអត់ញ៉ាំមួយដែរជួយយកអត់វាជួយយកអត់អោចូលកែណាស់ទៀតមួយចង្គង់អោតមកវិញអោអោចន្ទ្រាខាងហើយអាចូល2 3ដៃពេលណាមីក្លាក៏រងចូលវាយចន្ទ្រាមួយមួយឲ្យចូលឡើងចន្ទ្រាដល់ចូលចន្ទ្រាដល់ចូលអោតោះចាំមីក្លាក៏រងចន្ទ្រានៅតែដល់ចូលតោះតាមមីក្លាក៏រងក្តាប់ដៃចន្ទ្រាវាយកែងតែម្ដងអោតោះពេលមីក្លាចន្ទ្រាអោរងនៅដៃដល់អីបញ្ហាតាមពេញមីក្លាក៏រងតោះតាមមួយយើងទៀតវិញតាមចូលឲ្យវាយឲ្យគូនេះអ្នកបច្ចេកមួយតែចតុលរាមាគាត់បច្ចេកការស្នាមរបស់ពុទ្ធាសាឡើងចន្ទ្រាទុកបច្ចេកចូលលៀកបងប្អូនទឹកទី2ហើយឡើងយ៉ាងនេះបាទនេះក្លាក៏រងបាទឡើងចន្ទ្រានេះជាកម្ពុជាទឹកមួយចូលដៃរងចានចាំមើលទឹកពីរត្រង់ដើមបានវិញដែរទេឡើងចន្ទ្រាឡើងចន្ទ្រាខាងហើយទឹកមួយអូកែងមកគ្នាពីពុទ្ធាសាអូប្រចាំបាទចូលត្រឹមឆ្វេងស្នាមចូលត្រង់ដែរចូលចូលទៅទីគ្រាចិត្តគង់ឆ្វេងគង់ឡាក៏រងកាច់កាច់ជួយតែលើឡាយចន្ទ្រាអានេះក៏លោកក៏លោកធួនដែរដើរចូលពីឡាយចន្ទ្រាចូលបន្តពីឡាយចន្ទ្រាចូលទុកទុកឆ្វេងពីឡាយចន្ទ្រាដាប់ដ
ដោតតាមមីក្លាកោរងដោតចន្ទ្រីដោតចូលដោតវិញចន្ទ្រីដោតមែនអមួយមួយវិញចន្ទ្រីក្រាប់តែក្លាកោរងអវិញតាមក្លាកោរងអអព្រីអាចុំទុំតាចូលទឹកខែចន្ទ្រីបំរុងវៃអូនតាមីក្លាកោរងតោះទៅមីចាន់ទីទៅស្រែធំគប់ទេដាក់ទៅពីរងអតចាន់រីដាចូលវិញមីចាន់ទីអូមែនទេដាក់ទៅពីរងអតតាមតែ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 មីក្លាកោរងចាន់រីដាចូលទៅទីតោះគេចូលអាប់លោកអាចារ្យបានបើមិនអាចទៅរងហើយអាចូលពីរាកោរងពីបីដៃវិញមីចាន់ទីអត់តែតែក្លាកោរងតែតែជួយតាមមីច្រាមវិញមីក្លាកោរងលោមែនតែបែងមីចន្ទ្រាចាចន្ទ្រាបែងមកបែងមីចន្ទ្រាបោចូលបោពីមុខទៅចាពីរងឡាចូលតែតែមីក្លាកោរងតែតែពីរងប្រាប់តែវិញតាមពីក្លាកោរងចូលទៅទៀតចូលទៅទៀតអត់ទាន់ធ្វើឲ្យចាញ់ទេបោះទៅក្រៅបោមួយអូកាអ្នកគ្រប់គ្រងថាវាយហើយវាយទៅវាយទៅកីឡាកររបស់ព្រីមៀរចាក់មកទៀតហេតែតែចាំនិយាយដល់បងអូតែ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 យើងមានកីឡាកររបស់ត្រាត្រាទៅទៀតដល់ឈ្មោះស្នាមរបស់ទៀតការបងអីកុងចន្ទ្រាខ្លីៗអាកុងចន្ទ្រាតាបងបងទាំងទីវាយហើយអ្នកណាខ្លាចជាម្ចាស់ខ្លាចក៏បានអើណាអូជួយតាមមីក្លាកោរងអូព្រីអើយគេញ៉ៃឡើងនេះអត់អីឡើងជើងឡើងជើងឡើងជើងមកឡាក់កោរបស់រងពុតជាមិនធម្មតាមានសង្ហាគុណក្បាច់ធំមិនធម្មតាដែរឡើងចន្ទ្រាបាទថ្ងៃនេះឡើងចន្ទ្រាថាកុំភ័យបងណាខ្ញុំភ័យមកអស់ក្បាច់ហើយលើកមកជើងថាំងមកដៃទៅណែទៀតទុកទៅទៅវិញទៅមកអាយុយបន្តដៃហើយនៅរត់ទៀតជើងពុតជាមិនធម្មតាទេជាយឹមតបជើងរបស់ពុទ្ធតាឡាចន្ទ្រាឡាចន្ទ្រាជំនាញរឿងខាងអោបអោបអោបពលែកទៅជើងទួលស្ពុកក៏មានដែរហើយការតាំងគុំដាក់គ្នាបន្តទៀតពុទ្ធតាកាលាក៏បង្គំយើងបង្គំអេរ៉ង់បាទជំនួយនឹងកាលាក៏ឡាចន្ទ្រាកាលាក៏ជួងមុខកម្ពុជាបាទធាក់មកជើងពុទ្ធតាសាពុទ្ធតាតបមួយទៅឡាចន្ទ្រាទុកមកជើងតបទៅតបមកការតាក់ខុសដាក់អីយូយតបតបដូចគ្នាតបស្កាត់ដូចគ្នាតបមកជើងខាងជួរស្ដាប់មួយទៀតបូតាតា2 3ជើងបូតាតាលឿនលឿនប៉ុន្តែក្រាប់បណ្ដាប់ឡើងជើងជើងបកគេឲ្យឡើងជុំតាំងទៅគាត់យកមកគេបូតគ្នាមកដៃមកដៃពេញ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 ក្រាប់ដៃចំនួន75គីឡូបាទបន្ថែមមួយទៀតដើរចូលបន្តទៀតដើរចូលដើរចូលកន្លែងមួយទៀតអោបមួយចង្កុំមួយចង្កុំមួយចង្កុំកន្លែងនេះអោបគ្នាសាំងពួនបាត់តាគាត់មកជើងរបស់មុនតាសាអោបតាសាហ្នឹងអើឡើងចាក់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 ត្រៀមកដៃមកដៃពេញពេញលូកដៃខាងស្ដាំរបស់ចាក់ត្រៀបន្តទៀតអោបដាក់ដៃនៃរបស់មុនតាសាមុនតាសាតើចូលកន្លែងនេះយូរណាស់តើទីណាអោបកន្លែងនេះទាញមកចង្កុំបាននេះលោកអញឡើងចាក់ព្រះដាវចូលបន្តទៀតទាត់មកជើងទាត់បាន2ជើងមោតាសាមោតាសាទាត់មក
ជើងកាលានេះចាំត្រៀមនៅទទួលបានល្អគាត់មកជើងមោតាតាមោតាតាកថាបាទតាឲ្យទឹកទី1ឲ្យឡើងចូលកាលទឹកទី3ជិតចប់ហើយធ្វើឲ្យកាលឡើងចាំត្រៀមដល់ចូលលើចាំត្រៀមអូយបើតែថ្ងៃនេះគាត់ស្គាត់មកជើងទៅវិញគាត់ផងទៅវិញឡើងចាំត្រៀមញាក់ទៅញាក់មកគាត់មកជើងខាងស្ដាំរបស់មោតាតានោះមកដែរពេញតុកកាលនេះបាក់ខាងឆ្វេងរបស់ចាំត្រៀមចាំត្រៀមចាំត្រៀមទៅដល់ចូលលោកតេជមកចោតទឹកទី3តើបាទតាតាំងតាក្របាត់មាសទី2គោក្រហមនិងមកគោខៀវមួយឥឡូវនេះសនសការីបូជាលទ្ធផលអ៊ីកស្ទ្រីមទម្ងន់75គីឡូក្រាមនីសភាល